ទីវណ្ដាខំខ្ញុំបាទធ្វើពីរវៈគោរពលោកអ្នកដ៏ថ្លាថ្លៃបឋមខ្ញុំបាទធ្វើពីរវៈគោរពលោកអ្នកដ៏ថ្លាថ្លៃដែលអញ្ជើញមកជាអធិបតីទាំងប្រុសទាំងស្រីច្រើនទៀបត្រាសុំចិត្តអ៊ីអឹមសុំសោចែចិនខ្មែរចាស់ក្មេងទាំងអស់គ្នាព្រមទាំងដូនតាគុំមាហៀដែលអញ្ជើញមកជាអធិបតីធម្មតាអ្នកច្រៀងឲ្យមិនទៀមទាត់จะមិនដូចជាប្រសង់ចគង់ក្នុងវត្តលោកមានកំពីសត្រាបាលីចំណែករូបខ្ញុំមិនដឹងជាអាងអីមានតែរូបដៃធ្វើទីរពៈមើលគូកដាលោកមានសំណាងចុះអ្នកខាងខាងจะប្រហែលឆ្នាំក្រោយមើលគូកដាលោកមានសំណាងឯអ្នកខាងខាងจะប្រហែលឆ្នាំក្រោយឆ្នាំនេះម៉ែកាមកគូហើយចាំមើលឆ្នាំក្រោយការ3គូទៀតយកសងវិចាចាចាអូនមកដល់ហើយកំឡោះបងហើយមានការអីជឿជឿមានការបានគេហៅមកសូសៀងសំនៀងរបស់ទេវតាចាយោអាយ៉ាបែបខ្វល់ខ្វាយអូនមកគៀកគិតចិត្តបងកើទេវតាបងហើយចុះមានកិច្ចអ្វីមានកិច្ចបានគេហៅមកអូនហើយទេវតាខ្ញុំមិនចេះសុំក្រាបថ្វាយបង្គំក្រាបទូលអានឹងទេអប្សរណាចាទេអប្សរទេអប្សរមែនចាបើទេអប្សរមែនចាំម៉ាច់ហ្មងចាំម៉ាច់ម៉េចសកទេវរាជដាច់ទេវតាបានមានបន្ទូលថាឲ្យហៅរោងស្រីទេពអប្សរណាដែលនៅកមុំចុះទៅថាកដាយបាន2នាក់អីគេចុះទៅថាកដាទៅរកកមុំចាំម៉ាច់ចាំម៉ាច់មែនខ្ញុំតំពេញកមុំពេញកមុំមែនចាបើពេញកមុំមែនត្រូវម៉ាច់អូនហើយអូនឯងចុះទៅជាមួយបងណាអូនណាហ្នឹងតែមុននឹងចុះទៅថៃបងថៃយើងបងតែប្រជកណាស្នងចុះថាកដាយទស្សនថ្នាស្អាតណាស់សួរណាស់នេះហើយគូព្រេងគូព្រឹត្តពិតជាត្រឹមត្រូវគូភដិតជាតិអូនហើយហ្នឹងណាតែមិនមែនគូធម្មជាតិនេះទេចាំមិនទៅបងគូរាប់រយជាតិរាប់ពាន់ជាតិណាអូនហើយអូយគូច្រើនជាតិទៅណាអូនឯងគឺគាត់ញញឹមដាក់យើងទេអូនណាមិនត្រឹមតែញញឹមឯសោយទៀតហ៎បាទហើយបានគាត់ចិត្តតែសោយតែញញឹមដាក់យើងលោកនេះហើយជាអ្នកមានភពវាសនាអញ្ចឹងហ៎ដាក់អាចមើលយើងឃើញនៅឋានលើចាប៉ុន្តែมันអាចតជាសម្ដីបានទេបានត្រឹមតែការញញឹមអីយកអត់តន់ចុះទៅឋានកដាលគាត់មើលយើងឃើញណាលោកជាអ្នកមានភពវាសនាខ្ញុំអត់ជឿថាគាត់មើលយើងឃើញទេបងអត់ជឿអត់ជឿសោះអត់ជឿមែនតោះតែបែងហៅគាត់សោចហើយញឹមសិនណាបានខ្ញុំជឿតែគាត់មើលយើងឃើញអូចឹងគឺគាត់សោចចឹងហ៎ចង់ឃើញគាត់សោចហើយញឹមបាទចឹងបងទាំងពីរត្រៀមបងណាត្រៀមញញឹមដាក់កាមេរ៉ាយកសេរីសួស្ដីហេងហេងបងណាបាទ1 2 3បាទញញឹមបងញញឹមបាទញញឹមបាទញញឹមបាទញញឹមកន្លះម៉ោងបាទអេអញញឹមឲ្យយូរឲ្យដល់កន្លះម៉ោងកន្លះម៉ោងទៅនៅឋានលើទេអូនហើយអញ្ចឹងថាកដា100ឆ្នាំអូញញឹមដាក់គ្នាព្រឹកប្រពន្ធរហូតមិនទៅអញ្ចឹងអើប្លុកទាំងពីរមកមើលគ្នាឃើញយើងក៏មិនបានលុយដែរចាក់ដោចាក់ដោតាបើចិត្តកុំឲ្យយូរកាណាអូនហើយចាយើងជប់បន្ថែមមានការប្រាក់ចុះឲ្យបានដូចសេចក្តីខ្ញុំប្រាថ្នាមកអូនណាបើចឹងយើងចូលទៅឋានកណ្ដាល Bye. អូនដូចថាចូលមកដល់ឋានកណ្ដាលអីទេដឹង អូដល់ឋានកណ្ដាល ឈររឹងរឹងនឹងឋានកណ្ដាល អូដល់ឋានកណ្ដាល បងចូលសួរគេមើលសិនកុំឲ្យអើយ យីសៃពៅរងថ្ងៃនៅណានេះទៀតចា នៅផ្ទះ នៅផ្ទះ ចុះណាគេថាលឺចុងឈើចុះ បំនៅផ្ទះរាល់ថ្ងៃ សួរគ្នាចឹងគ្នាគ្នាថានៅផ្ទះ អ្នកគេចង់សួរអ្នកនៅសាថ្មី អូសីអូឡ িম্প ិកអីចេះ ចពូវ័នអីចេះ ចោមចៅអីចឹង ចោមចៅអីចេះ រាល់ថ្ងៃនៅណា នៅផ្ទះ នៅផ្ទះ ចុះគឺក្រៀបការចឹង មានអារម្មណ៍មិនដែរទៀត មានអារម្មណ៍មិនដែរពៅ មានអារម្មណ៍ចង់រៀបការ អើយ មានអារម្មណ៍ចង់រៀបការដែរ រៀបការដែរ ចង់តិច ចង់កក់ភ្លេងទុកឲ្យទៀតណែ ចង់តិចឲ្យចង់ខ្លាំង ពេលចង់តិចឲ្យចង់ខ្លាំងទៀត ចង់ខ្លាំង អូយ ចង់ខ្លាំងទៀតលោកអើយ អនុញ្ញាត បាទ ឥឡូវចុះអនុញ្ញាតចូលសួរកញ្ញាទី2បានអត់ទៀត? បាន អូ នេះបាននឹងលឿនណាស់ អូយ គុំគេនេះស្រស់ណាស់អូនអើយ ភ្នែកដូចហ្វាឡាន ភ្នែកភ្នែកនេះសុំជំរាប មិន slow ទេទៀតណា អត់ slow ទេ អត់ទេ គុំគេស្រស់ណាស់អូនអើយ ចា បើស្រស់ចឹងជូនអាំងប៉ាវគាត់មួយហ្មង អូ ជូនអាំងប៉ាវមួយហ៎ តម្រាប់ផ្លែឈើបានមួយជូនគាត់ហ្មង ជូនហ្មង ចាំជូនកុំឲ្យភ័យ បាទ ជូនជូនអាំងប៉ាវមួយ ជូនអាំងប៉ាវមួយ អីស្ទាបទៀត អីជូនអាំងប៉ាវមកជុំងុំជាតិខ្លះអត់លុយ កូនគេឆ្លាត អាំងប៉ាវអត់លុយយកធ្វើអី គេស្ទាបមុនអញ្ចឹង ឥឡូវសុំសួរមួយ ចង់បានអាំងប៉ាវនឹងអត់ទៀន? ចង់ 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 ឥឡូវបើចង់បានសុំសួរសំណួរមួយ ស្អីគេ សួរសំណួរគាត់ ចុះគាត់ឆ្លើយត្រូវ យកចុះ ហើយចុះគាត់ឆ្លើយខុស ខ្ញុំយកវិញ អេយ៉ាចាញ់គាត់ណា អ្នកឋានកណ្ដាលគេឆ្លាតទៅណា សំណួរអីក៏គេឆ្លើយចេញដែរ សំណួរនឹងស្រួលទេ សួរទៅ សួរថាកប៉ីកប៉ោះកប៉ិញអត់ដោះ ចំក៏រួយគេទៀន មាន់ ហ្នឹងហើយ មាន់មាន់ ខុសឲ្យទៀនយកវិញ អេខូចគេមែន ហ៎ ពុកបែបងប្អូនថាមាន់គ្រប់គ្នា ចម្លើយខ្ញុំទី អស់អាំងប៉ាវជូនកញ្ញាទី3ក៏បានដែរ អីគេយកយកជូនកញ្ញាទី3ទៀត បើខ្លាំងបាច់សួរសំណួរទេ ជូនហ្មង ញ៉ាំលើបាច់សួរក៏បាន ឥឡូវជូន ជូនហ្មង ជូនហ្មង តែគាត់លុះសួរនោះយកឡើងលឿនណាស់ អេចឹងគេឆ្លាត គេថាកដាលមិនត្រឹមតែស្អាតទេ ជាបាក់កែបាក់កែណាស់ ពេញទឹកពេញដី អូ អង់គ្លេស ហ្នឹងហើយ អង់គ្លេសចាំជំនាញណា ស្អីគេបាយជាអង់គ្លេសដែរ ក៏ស្នាទេវតាចេះអង់គ្លេស អង់គ្លេសបាយនេះស្រួលរៀនហ៎ ប្រើទាំងហើមប្រើដាត អឺហើយចុះបើយើងប្រើខ្យល់ បើយើងកលាន់ដាតអីអត់ត្រូវចុះ បរទេសក៏ស្អាតបានទេ អូយបាណែ វាបាណា អញ្ចឹងចុះដល់ឧទាហរណ៍ឧទាហរណ៍ដូចផ្លែប៉ោមអញ្ចឹងណា ខ្ញុំឮសូរក្មេងៗហៅ Apple ត្រូវអត់? អាហ្នឹងខុសតង់បាត់ហា ខុសតង់មិនគេផ្លែប៉ោមហ្នឹងគេ Apple ហ៎ ខុសតង់ហើយ អូ ចឹងមិនតង់ស៊ីនេះហ៎ អង់គ្លេសគេប្រើខ្យល់ អីចុះញ៉ាំអង់គ្លេសហៅអីចុះ ញ៉ាំហ៎ ញ៉ាំ ញ៉ាំអង់គ្លេសហៅ eat អូយវេទនា វេទនា អីចុះបើញ៉ាំបាយ ញ៉ាំបាយ ញ៉ាំបាយ ញ៉ាំអីរាយ អូ រាយរាយនឹងបាយ រាយនឹងបាយ ហើយថៃហ្នឹងជូនកាដូយ៉ាងប៉ៅ ទៅជូនបានមួយមួយ អូខេ ជូនបានមួយមួយ បាន មកកុំមកយូរកានដែរ ជួយជួយលោកប្រុស3នាក់ខាងនោះ ហើយខ្ញុំចូលសួរបងបងខាងនេះហ៎ ហើយសិតតអ្នកឆ្លាតវិញ សិតតកូនកាត់ទៀត កូនកាត់ទៀត អូយលយឯនេះកូនកាត់ឥណ្ឌាចាំមិនស្រស់ណា នេះកូនកាត់ឥណ្ឌានេះ ចា អូនណយមានណាស់ មានណាស់ណោះ វិនិយោគទុនពេញស្រុកខ្មែរ វិនិយោគទុនអី លក់មុងលក់ភួយ អូយលក់មុងភួយសុំមកអួតដែរ ហីមិនលក់មុងមួយភួយពីរទៅទៀតហើយ អញ្ចឹង លក់លក្ខណៈបោះដុំ អូយលយម៉េច បាទ មកខាងមួយដុំ មកខាងពីរដុំ ស៊ីវិតខ្លួនហ្នឹង អីស្ពីទៅណា គេបោះដុំតាមផ្ទះតាមតូបឲ្យម៉ួយ អូ យកបោះដុំឲ្យម៉ួយដែរ ចា ងារធ្វើទៅសុំគាត់ធ្វើការងារទៅ ឲ្យខ្ញុំនោះសុំគាត់ធ្វើការ ខ្ញុំទៀបហ្នឹងគាត់យកដែរ ទៀបក៏គាត់យកដែរ ខ្ញុំមិនបានថ្នាក់តូចទេណា ក៏គាត់យកដែរ តែសំខាន់ខ្ញុំអត់ចេះអង់គ្លេសទេ ក៏គាត់យកដែរ ការងារអីគេបង សិនត្រី អេហើយខ្ញុំទៅកោបសម្រាមហ្នឹង អាហ្នឹងមិនការងារ កុំឲ្យទៅឆក់ប្លន់គេ អាហ្នឹងមិនការងារទេ សង្គមសោកខ្ពង់ណាស់ម៉ែណោះ អូ ជំនាញហើយបងទី3អង្គុយចេះគុំចេះ មែនទេ ហើយជួសជុលអីចុះ គ្រាប់បែក ហេ អាហ្នឹងអត់ជាប់នេះគេជួសជុលបានលុយច្រើនជួយជាតិ អូ ចឹងហ៎ មកចូលសួរគាត់ ខ្ញុំជំរាបសួរគាត់វិញ ជំរាបសួរបងទាំង3 បងទាំង3ឲ្យខ្ញុំចូលសួរមួយណាបង ដល់មកច្អល់ដាក់គ្នា អូយក្លាហានណាស់ច្អល់ដាក់គ្នា ឥឡូវចេះដើម្បីសក្រិតនិងយុត្តិធម៌ខ្ញុំរាប់គ្រប់3 បើឯងច្អល់មួយណាក៏ខ្ញុំសួរមួយហ្នឹង ច្អល់ឲ្យលឿនណា តែយឺតចាញ់គេណា ព្រោះខ្ញុំយកសលេងច្រើន តោះ1 2 3 អីដល់ពេលចេញច្អល់ដាក់គ្នាលឿនលឿនណា បងកដាគេច្អល់ទៅគាត់ណាបងណោះ ចា ជំរាបសួរបង សួរ ចា សំលេងពិរោះណាបង ស្គាល់ផ្ទះលោកផល្លាមហាសម្បត្តិទេបង? ស្គាល់ ជូនអូនបន្តិចណាបងណា អូឈ្មោះសេងឡុងណា ចាឈ្មោះបរួនណា មុខសេងឡុងអញហើយ ហើយសំឈ្មោះអីចុះ មួយឌីសោះឈ្មោះតេវថាខ្លះនេះ អេស្អែកតែគេឈ្មោះអីក៏ដោយរឿងរបស់គេណាបងណាហើយបងសេងឡុងអាយុប៉ុន្មានឯងបង 20គាត់ តែ20ឯង យុម៉ាន ត្រឡោកដែរ20 យុម៉ាន 20 អីតែ20ឯង ហ្នឹងហើយ វូមើលមិនមក35នេះ អេក្មេងឥឡូវត្រឡោកណាឆាប់ធំណាបែរនិយាយគាត់ដូចថាឲ្យខ្ញុំហ្នឹង មែន បងខ្ញុំ18គេចាស់ជាងគាត់ទៀត មួយទៀតណា20ចាស់ហើយ 20 20ចាស់ទៀត ឥឡូវបើបើខ្លាំងស្បផ្សារទៀតបើ20មែន អូយទៅបែរ ខ្លាំងស្បផ្សារទៀតទៅ 22 យើងតាអាយុឡើងតាមមាត់ហ្មង អត់ទេប្រាប់ពុកម៉ែបងប្អូនតាមត្រង់ឆ្នាំថ្មីនឹងខ្ញុំអាយុ22ហើយ 22គត់ហ្មង 22គត់ អូយតាយនេះ ហេលោកតាយគេ32ហេ 32ទៅ13 ចង់សាក់ចិត្តមកឯងហ្នឹងណាមើលអាយុ20គាត់កម្ពស់ប៉ុន្មានហើយប្រុសទៅ 1ម៉ែត្រចិត្ត អូអាយុ20ម៉ែត្រចិត្ត អាយុ21ម៉ែត្រចិត្ត ចា ចុះអានោះអាយុ80ម៉ែត្របើទ្រុះតបោឡើងទៅលើបាត់ទេ អេគេអស់កម្ពស់ហើយ25 30អីអស់កម្ពស់ហើយ អូស្មានទៅទៀត អូចិត្តតែមានហ្មងឥឡូវចូលជំរាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាចាំថាតាមបងទេវតាណាបងណា កាន់មីក្រូមកបាទជំរាបសួរពុកម៉ែបងប្អូន ជំរាបសួរពុកម៉ែបងប្អូន បាទខ្ញុំនេះ ខ្ញុំនេះ ជាអ្នកចេះអ្នកដឹង ជាអាចេះអ្នកដឹង អេជាអានបាទមកនេះមកនេះមកជំរាបសួរអូនអូន ជំរាបសួរអូនអូន បងនេះ ជាអ្នកចេះអ្នកដឹង បើអញ្ចឹងសុំគ្រូភ្លេង បើចឹងសុំលោកគ្រូភ្លេង ដាក់យ៉ែមជ្រាវបាត់ អត់ចេះ គឺប្រកែកឡើងលឿនមកអាទិត្យនេះ អត់ទេគាត់ឆ្លាតក៏ចេះប្រកែក អូមកមកធ្វើកុំធ្វើបាបគាត់ជូនផ្លែឈើគាត់ហ្មង អ្នកខ្លះថាតាមនេះអត់អីទេបងមកអាចចេះច្រៀងខ្ញុំជួបផ្លែឈើបងឯងយកទៅញ៉ាំហ្មងទៅព្រោះឥឡូវបាច់ច្រៀងបីរំទេចាជួបផ្លែឈើយកទៅញ៉ាំបងឯងហើយតែផ្លែឈើនឹងរបស់លោកវិបាទេយើងយកទៅញ៉ាំយើងត្រូវដឹងគុណលោកវិបាយើងឥឡូវយើងជូនពរលោកវិបាយើងតិច ឥឡូវជូនពរលោកបានជូនពរជូននេះទីកាន់មីក្រូឲ្យទៀត តោះសូមជូនពរលោកមេបា សូមជូនពរលោកមេបា ចា រកស៊ីមានបាន ហ្នឹងហើយ កើតកូនចំណេញច្រើន កូនចំណេញច្រើន ការកូនចំណេញច្រើនពេលចាក់អោមកចុងក្រោយនឹងមក សាធុសាធុការកូនចំណេញច្រើន ការកូននឹងឲ្យចំណេញច្រើន អត់ចំណេញណា ឥឡូវសួរដូចឆោតចង់ឲ្យគាត់ចំណេញច្រើនល្ងាចទៅមួយថ្ងៃចងប៉ុន្មានទៀត ចងប៉ុន្មានដែរប្រុសទៅ អត់ចង អូអត់ចងអត់ អីមកតុកទៅពី300ញ៉ាំអត់ចងអត់ចំណេញ អត់ទេអ្នកកំដរមកចងឲ្យគាត់និយាយត្រូវ អូនអ្នកកំដរគេអត់ចងទេ ហ្នឹងហើយលោកមិនបានគួចតែគាត់វិញ ចាំត្រូវរបស់គាត់ហើយ ចា ឥឡូវចេះកុំឲ្យយូរការសេជ័យខួនទាំងអស់គ្នាយកផ្លែឈើទៅកន្លែងហ្នឹងបងណា បាទសេជ័យខូសិនព្រោះថ្ងៃហ្នឹងថ្ងៃគេសេជ័យខូតោះ ជ័យយ៉ង ជ័យយ៉ង ជ័យយ៉ងដែរបងអើយ ជ័យយ៉ង ជ័យយ៉ងជ័យជ័យយ៉ងដែរ ដងទៀតដង ទៀតដងទៀតជ័យយ៉ង ជ័យ សួង សួង សកង សុក ផ្លែឈើបងលោកបាមែននង មែន បើចង់ទុកវាជាបន្ទាន់ ទុកវាជាបន្ទាន់ ខ្ញុំឆ្ងល់ដល់ផ្លែឈើគូជួគាត់ប៉ុណ្្នឹងថាបងបាមែនបាទហើយយើងលេងសើចតែប៉ុណ្្នឹងបានណាអូនណា ចា ចឹងខ្ញុំជិះ